បាទសូមគោរពនឹងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលនៅក្នុងកន្លែងសង្គមYouTube ក៏ដូចជាបងប្អូនយើងដែលកំពុងតែរងចាំទស្សនានៅតម្លៃត្រាក់ទ័រមួយទឹកដែលមានគុណភាពខ្ពស់នាំចូលពីប្រទេសថៃផងដែរបាទបាទហើយនៅថ្ងៃនេះគឺជាបាននាំយកត្រាក់ទ័រមួយគ្រឿងនេះដែលមានម៉ាកស៊េរីនិងតម្លៃនៅខាងក្រោមវីដេអូបាទ ហើយចំពោះតម្លៃជាក់ស្ដែងរបស់វាបើសិនជាបងប្អូនមិនបានឃើញនៅលើអេក្រង់ឬក៏នៅលើការរៀបរាប់សូមបងប្អូនចូលទៅកាន់ បាទហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅលើត្រាក់ទ័រនេះក៏សូមអញ្ជើញបងប្អូនយើងតាក់ទងទៅកាន់ម្ចាស់ត្រាក់ទ័រផ្ទាល់ដែលជាម្ចាស់ហាងលក់ផ្ទាល់ហ្នឹងគឺមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទហើយបើសិនជាបងប្អូនយើងមិនបានឃើញលេខទូរស័ព្ទទេបានន័យថាត្រាក់ទ័រនេះត្រូវម្ចាស់គាត់លក់បាត់ហើយដូច្នេះសូមបងប្អូនខមមិនឬក៏តាក់ទងមកខ្ញុំតាមរយៈ Facebook Page ដែលនៅពេលបញ្ចប់វីដេអូហ្នឹងវានឹងលោតឡើយបងប្អូនឃើញបាទហើយជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនៅឆានែលលក់ត្រាក់ទ័រនៅឆានែលលក់ត្រាក់ទ័ររបស់ខ្ញុំបាទនឹងជាពិសេសសម្រាប់បងប្អូនដែលជាអ្នកថ្មីដែលមិនទាន់បានចុច Con vua tao bảo bảo